ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោជាទីគោរពរាប់អានដ៏ខ្ពង់ខ្ពស់និងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតខ្ញុំមានហឫទ័យសោមនស្សរីករាយចំពោះលិខិតរបស់សម្តេចអគ្គមហាសេនាបតីតេជោចុះថ្ងៃទី22ខែមិថុនាឆ្នាំ2022ស្ដីពីការកែតម្រូវថ្ងៃខែឆ្នាំកំណើតពីថ្ងៃទី4ខែមេសាឆ្នាំ1551ទៅជាថ្ងៃខែឆ្នាំកំណើតពិតប្រាកដវិញគឺថ្ងៃទី5ខែសីហាឆ្នាំ1552ត្រូវនឹងថ្ងៃអង្គារ15កើតខែស្រាបឆ្នាំរោងចត្វាស័កពុទ្ធសករាជ2496តាមដីកាសម្រេចលេខ738កដមចុះថ្ងៃទី20ខែមិថុនាឆ្នាំ2022របស់សាលាដំបងរាជធានីភ្នំពេញខ្ញុំសូមប្រសិទ្ធិពរជ័យសិរីមង្គលបវរមហាប្រសើរសូមសម្ដេចអគ្គមហាសេនាបតីតេជោទទួលបាននៅមហាជោគជ័យថ្មីថ្មីថែមទៀតក្នុងបេសកកម្មដ៏ឧត្តមឧត្តមដើម្បីជាឧត្តមប្រយោជន៍ជូនប្រជាជាតិនិងប្រជារាស្ត្រកម្ពុជានិងសូមបានប្រកបតែនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចអគ្គមហាសេនាបតីតេជោទទួលនៅសេចក្តីរាប់អានដ៏ខ្ពង់ខ្ពស់និងស្រឡាញ់ដ៏ជ្រាលជ្រៅបំផុតអំពីខ្ញុំធ្វើនៅព្រះបរមរាជវាំងថ្ងៃទី24ខែមិថុនាឆ្នាំ2022ព្រះហស្តលេខានរោត្តមសីហមុនី